ចាហេតុអីបានយើងចាំបាច់បង្កើតក្បាច់ដោយខ្លួនឯងចាដោយសារនាងខ្ញុំយល់ថានៅពេលដែលអតិថិជនគាត់អញ្ជើញមកកាត់សម្លៀកបំពាក់នៅហាងនាងខ្ញុំចង់ផ្ដល់អ្វីដែលជាលក្ខណៈពិសេសជូនដល់គាត់ធម្មតាបើសិនជាយើងកាត់សម្លៀកបំពាក់ក្បាច់ហូលអ្នកណាក៏មានអ្នកណាក៏មានវាអត់អីដែលជាលក្ខណៈសំខាន់អ្វីដែលជា brand ប្រចាំហាងអញ្ចឹងនាងខ្ញុំគិតឃើញថាបើសិនជានាងខ្ញុំបង្កើតក្បាច់ហូលនៅក្នុងហាងយើងផ្ទាល់សម្រាប់ច្នៃប្រឌិតជូនអតិថិជនគាត់ក្រងជាសម្លៀកបំពាក់មកទាំងក្បាច់ហូលនិងក្បាច់ហាងគឺវាប្រៀបដូចជា brand ហាងរបស់យើងផ្ទាល់តែម្ដងចាអត់ដូចលោកស្រីបានបញ្ជាក់ខាងដើមអញ្ចឹងហើយនេះខ្ញុំចង់ដឹងថាអ្វីជាអត្តសញ្ញាណរបស់ហាងអពររាជធានីចាអ្វីដែលជាអត្តសញ្ញាណរបស់ហាងនាងខ្ញុំគឺដូចនាងខ្ញុំជំរាបមិញអញ្ចឹងចាតាក់ទងជាមួយនឹងក្បាច់ហូលដែលជា brand ហាងរបស់យើងចាហើយអ្វីដែលជាលក្ខណៈពិសេសទៀតនៅក្នុងសម្លៀកបំពាក់នីមួយៗនាងខ្ញុំចូលចិត្តច្នៃប្រឌិតជាមួយនឹងវិធីសាស្ត្រធ្វើដោយដៃចានេះចាពួកយើងបងប្អូនរបស់យើងហ្នឹងចាពួកគាត់ជាជនពិការប៉ុន្តែការព្យាយាមនិងអំណត់អត់ធ្មត់របស់គាត់លើសពីមនុស្សទូទៅធម្មតាគាត់ប្រកែចាគាត់ព្យាយាមចិត្តចង់ក្នុងការច្នៃម៉ូដដៃចានេះយើងធ្វើសម្រាប់ដាក់លើសម្លៀកបំពាក់ភ្ញៀវតាមកន្លែងណាដែលយើង